គណៈបកខ្មែររួមជាតិយើងខ្ញុំបានចាប់ផ្ដើមបង្កើតនេះគឺថ្ងៃទី3ខែកុម្ភៈឆ្នាំ2016ហើយបើយើងគិតពេលវេលាមកដល់ថ្ងៃនេះមានអាយុនោះទៅបានដប់ខែហើយអ្នកដែលបានចូលរួមបង្កើតគណៈបកខ្មែររួមជាតិនេះគឺ អតីតពលរដ្ឋកម្ពុជាគណៈបកខ្មែររួមជាតិនេះគឺអតីតអ្នកដែលតស៊ូទាំងហែសម្ដេចព្រះនរោត្តមសីហនុនៅទសវត្សរ៍80ដែលបានប្រមូលគ្នាមកជួបជុំគ្នាក៏សម្ដេចចាត់បង្កើតគណៈបកខ្មែររួមជាតិនេះជិតៗភ្នំពេញនេះមានរោងចក្រដល់ទៅ700រោងចក្រប៉ុន្តែកន្លងមកខ្ញុំផ្ទាល់ បានជួបតំណាងសហជីពឯកកម្មកនោះគឺបានមរយហកសិបបីរោងចក្រហើយបាទរោងចក្រហើយចឹងបងប្អូនបានដំណគ្នាផលផុសតាមដារោងចក្រនានានឹងបានគាំទ្រហើយបានស្នើសុំពវត្តរូបពាក្យសុំចូលសមាជិកហើយខ្ញុំបានដែលធ្វើជារៀងរាល់ថ្ងៃរឹកពិនអ្នកដែលធ្វើឲ្យ ទุกបានសមាជិកជួបកាទេហើយក្រៅពីនោះក៏មានខាងសមាគមដូចសមាគមខាងរថមតូឌុកសមាគមខាងអ្នកម៉ូតូកង់3អីនោះក៏មានការជួបជុំគ្នាដែរចឹងឃើញថាជាកាលកន្លងមកនេះដល់ខែមានការផលផុសដែលគាំទ្រដល់គណៈបកខ្មែររួមជាតិយើងខ្ញុំនេះ សូមជម្រាបជូនថាយកការកន្លងមកមានដាក់បញ្ញុបាយមួយចំនួននោះមានទំនាក់ទំនងគ្នាមកដែរដែលក្នុងការដែលមានបំណងដើម្បីយើងរួមគ្នាឈានទៅការបោះឆ្នោតសកលឆ្នាំ2018ហើយគណៈបកមួយចំនួនដែលយើងខ្ញុំបានមើលទៅហើយនោះដោយសារថាទាំងទស្សនៈទាំង នយោបាយនឹងវាអាចមិនស្របគ្នាមិនស្របគ្នាឬក៏កណៈផ្សេងៗនោះអញ្ចឹងបាក់មួយចំនួននោះយើងខ្ញុំមិនបានដែលថានឹងគ្រប់រូបគ្នាទេមួយចំនួនប៉ុន្តែអ្នកដែលបានទំនាក់ទំនងហើយដែលមានគោលការណ៍គោលនយោបាយប្រហាក់ប្រហែលនេះស្តៀងគ្នានេះមាន6គណៈបក មួយគណៈបកដែលបានតាក់ទងគ្នាជួបគ្នាអីជាហោហែហើយដល់6គណៈបកហ្នឹងគឺដោយសារគោលការណ៍គណៈបកខ្មែររួមជាតិខ្ញុំគឺអំណាចសម្រេចកិច្ចការទាំងអស់នេះមិននោះលើប្រធានគណៈបកទេគឺនោះលើគណៈកម្មការនយោបាយដែលមានពីរយនាក់នោះដោយសភាដែររដ្ឋសភាដែរប៉និសភាបកបកអញ្ចឹងបានយក6គណៈបកនោះយកទៅជជែកដេញដោលក្នុង ណែអង្គប្រជុំគណៈកម្មការនយោបាយទៅលោកបានសម្រេចឲ្យយើងខ្ញុំនឹងអាចធ្វើសម្ពន្ធភាពនឹងជាមួយគណៈបកទី2ទេក្នុងចំណោមប6ហ្នឹងបាទអញ្ចឹងហើយបានក្នុងគណៈបកទី2ហ្នឹងថ្ងៃមុនទៅបានមានការចុះហត្ថលេខាពិធីសារកិច្ចសហប្រតិបត្តិការគ្នាសម្ពន្ធភាពមួយគ្នាហ្នឹង ជាមួយគណៈបកមួយហើយគឺគណៈបកយុទ្ធធរជាតិខ្មែររបស់លោករិទ្ធរៀងរិទ្ធីហើយនៅគណៈបកមួយទៀតដែលប្រហែលជាអាចនៅពេលឆាប់នេះយើងនឹងធ្វើពិធីហ្នឹងផងដែរប៉ុន្តែខ្ញុំក៏ចង់ជម្រាបថា ខ្ញុំសូមជម្រាបដោយត្រង់ថាយើងខ្ញុំមិនបដិសេធទេប៉ុន្តែ គឺបដិសេធបុគ្គលបាទបដិសេធបុគ្គលចំពោះគណៈបកហ៊ុនពេជ្រគឺយើងខ្ញុំមិនបដិសេធទេប៉ុន្តែរឿងដែលបុគ្គលសម្ដេចគំរាមមួយដែលយើងខ្ញុំអស់គ្នាគឺបដិសេធដោយសារថាដែលព្រះអង្គគឺមានការដឹកនាំរបៀបដឹកនាំរបស់ព្រះអង្គគឺរបៀបដែលអំណាចហ្នឹងវាផ្ដាច់មុខ យើងមិនថាផ្ដាច់ការទេព្រោះផ្ដាច់មុខទៅលើតែបុគ្គលព្រះអង្គមួយជានិច្ចសម្រេចស្អីបានទាំងអស់
អត់មានទេដល់អញ្ចឹងវាអត់មានប្រជាធិបតេយ្យបានតែតកដឹកនាំនោះ គឺយើងខ្ញុំមិនអាចសហការទេប៉ុន្តែបាទនៅបន្តការងាររដ្ឋាភិបាលព្រោះពេលដែលយើងខ្ញុំចេញមកកើតគណៈបកនឹងយើងបានឃើញប្រមុខរាជរដ្ឋាភិបាលហើយថាមិនមានដកអ្នកណាទេទុកឲ្យចប់អាណត្តិដែលនេះដល់នេះចប់ចឹងហើយបងប្អូនទាំងអស់នោះនៅតែមានរើការងារ ប៉ុន្តែគណៈជាការងារហ្នឹងមិនមានជាធំដុំទេឬជាមន្ត្រីរាជការអីទេបើយើងមើលទៅហើយណាដូចជាមន្ត្រីទេមិនមានស្អីដែលធំទេព្រោះជាទីប្រឹក្សាជាស្អីដែលនេះទេអញ្ចឹងបងប្អូនទាំងអស់ហ្នឹងនៅតែរើការងារក្នុងរដ្ឋាភិបាល បាទសម្រាប់សំឡេងគឺដូចខ្ញុំបានជម្រាបពីដើមហើយថាទី1គឺការយើងខ្ញុំបង្កើតគណៈបកផ្នែករួមជាតិនេះគឺបំណងធំយើងខ្ញុំដែរគឺប្រមូលបងប្អូនអតីតអ្នកដែលធ្លាប់តស៊ូទាំងហែសម្ដេចព្រះនរោត្តមសីហនុដែលកន្លងមកគណៈបកហ៊ុនពេជ្រដឹកនាំដោយសម្ដេចកុំព្រះនោះមានការបែកគ្នាអ្នកខ្លះក៏ឈប់អ្នកខ្លះក៏បែកគ្នាទៅនេះទៅនោះអស់ទៅឥឡូវនេះអ្នកខ្លះឈប់យូរហើយនោះក៏ ប្រមូលមកសឹងចង់អស់ហើយឥឡូវនេះអ្នកខ្លះឈប់យូរហើយនោះក៏ឃើញចឹងទៅគេក៏ត្រឡប់មករួមគ្នាឡើងវិញចឹងអានឹងចំណុចទី1ដែលជាចំណុចដែលមានសារៈសំខាន់ហើយទី2យើងខ្ញុំដោយបានជម្រាបហើយថាការនៅស្ពតស៊ីពេចមិញគឺសហជីពកម្មករនោះសឹងថាគ្មាននរណាគេមកចាប់អារម្មណ៍និងគ្រប់គ្រងគណៈបព្វជិតទេប៉ុន្តែឥឡូវនេះគឺច្រើនដែល ដែលមកជួយគ្រប់គ្រងហើយវាជាឱកាសនៃវាស្ថានភាពនយោបាយផងវាការពិតទៅយើងនិយាយហើយហើយបើយើងខ្ញុំកើតគណៈបកផ្នែករួមជាតិនឹងមុនការបោះឆ្នោតសកលឆ្នាំ2013ប្រហែលជាយើងខ្ញុំក៏មិនជួបណែជួបវាសនាល្អដែរប៉ុន្តែណែនៅពេលនេះស្ថានភាពនយោបាយមិនយល់ផលអោយដោយសារតែបងប្អូនសហជីពកម្មករនោះសិតតែជាអតីតអ្នកដែល ប្រដូរផ្ដាច់គ្រប់គ្រងទៅគណៈបកសង្គ្រោះជាតិប៉ុន្តែដោយសារមានការបាត់បង់ជំនឿអីចឹងទៅបានបងប្អូននោះបាននាំគ្នាងាកមកជួយគ្រប់គ្រងយើងខ្ញុំទាំងគ្រូបង្រៀនទាំងសហជីពកម្មករទាំងខាងសមាគមដែលខ្ញុំ